បងប្អូនគិតថាលោកវិតមុខមែនអត់បងប្អូនបាទសួស្តីបងប្អូនអរគ្នាបាទជាពិសេសអ្នកតាមដានរឿងម្ចាស់ស្នេហ៍ប្រែបេះដូងណាហើយអ្នកគេខ្លះដែលចាំរឿងនេះបាទចាំបាទចាំមើលភាគ13គឺចាំខ្លាំងមែនទែនតែម្ដងណាហើយបងប្អូនគិតមិនដឹងបងប្អូនបាទសម្រាប់លោកវិតណាបើសម្រាប់ខ្ញុំខ្ញុំគិតថាគាត់ថាបីដូចជាស្រឡាញ់គេជ្រុលហ៎បងប្អូនបាទស្រឡាញ់ជ្រុលគេប្រាប់អីក៏គាត់អត់ជឿគេប្រាប់អីក៏គាត់អត់ដែលខ្វល់ធ្វើឲ្យលក្ខណៈថាគេចង់កុហកអីក៏គាត់ជឿដែរបាទ ម៉ាលីខំបកស្រាយប្រាប់មិនក៏គាត់នៅតែអត់ជឿអញ្ចឹងបងប្អូនសាកទូទាយមើលថាភាគ14ណាអឺអាជីហើយនិងម៉ាលីត្រូវជួបរឿងអីគេបាទចូលរួមទូទាយខ្ញុំទាំងអស់គ្នាមើលបាទហើយកុំភ្លេច comment លេងម្នាក់មួយមកកុំឲ្យស្ងាត់ពេកបងប្អូនហើយបាទគឺអត់មាន view មានអីទេអញ្ចឹងហើយសង្ឃឹមថាបងប្អូនអរគ្នាបាទនឹងចូលរួមបាទ comment លេងជាមួយនឹង channel ខ្ញុំបាទម្នាក់មួយផងហើយទូទាយទាំងអស់គ្នាថាភាគ14បាទម៉ាលីហើយនិងអាជីនឹង ឬក៏អាជីបៃកាបាទឬក៏ម៉ាលីបំបាក់មុខមកអាជីបានទៀតឬក៏អាជីត្រូវដេញម៉ាលីចេញបាទយើងចាំមើលទាំងអស់គ្នាបាទនៅភាគ14បាទអញ្ចឹងកុំភ្លេចជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងបងប្អូនអរគ្នាបាទ bye bye.